កថូលិនលោកជួយជាពិសេសដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែរសាប៊ូកសក់ clear មានអង្គរត្រោះស្រាយទឹកប្រកបខ្ញុំមានអ្វីត្រូវលះបង់សូមស្វាគមន៍មកកាន់សប្តាហ៍ថ្មីសប្តាហ៍ទី6នៃវគ្គពាក់កណ្ដាលប្រៃប្រត់ដែលតែងតំណជួយលោកអ្នកនៅភាពរំភើបរីករាយជាមួយនឹងការប្រគល់ប្រជែងជារៀងរាល់សប្តាហ៍ពិសេសគឺរដ្ឋីពិសេសរបស់យើងរៀងរាល់ថ្ងៃសុកនោះលោកអ្នកទន្ទឹងរង់ចាំគ្រប់គ្នាតែម្ដងមិនថាចាស់ក្មេងក៏ប្រាកដកម្លាំងលោកតាលោកយាយទីគឺថាគាត់ទន្ទឹងរង់ចាំលោកតាលោកយាយត្រៀមវ៉ាន់តាឲ្យសរេយ៉ាងណាឲ្យច្បាស់ក៏បារាកម្ពុជាគុំខាត់ចិត្តទូរទស្សន៍បណ្ដែសូមគុំខាត់ចិត្តមកឲ្យឆ្ងាយទេនៅមានបើឲ្យច្បាស់នៅក្នុងកម្មវិធីរបស់យើងគឺ Cambodia Scott Talent បាទសម្រាប់រាត្រីនេះប្រិមត្តទូរទស្សន៍នឹងបានទស្សនាជាមួយនឹងសមត្ថភាពទេពកោសល្យរបស់បេក្ខជនរបស់យើងទាំង8ការសម្ដែងសូមជម្រាបជូនថាជាមួយនឹងការប្រគល់ពិជ័យរបស់យើងបេក្ខជនបេក្ខនារីទម្រាំតែឆ្លងកាត់មដាលវគ្គពាក់កណ្ដាលប្រាច់ប្រត់ឈ្មោះទៅកាន់វគ្គប្រាច់ប្រត់នោះត្រូវតែមានការគ្រប់គ្រងច្រើនជាងគេរបស់លោកអ្នកដែលជាអ្នកគ្រប់គ្រងជាទូរទស្សន៍ជនរបស់យើងនោះគឺ3ក្នុងចំណោម8ការសម្ដែងដែលឲ្យឈ្មោះថា Top 3បាទនៅក្នុងចំណោម Top 3ចំពោះការសម្ដែងណាមួយដែលត្រូវបានបាត់ការបោះឆ្នោតពីសំណាក់ទស្សនិកជនច្រើនជាងគេនិងមានឱកាសនៅក្នុងការឆ្លងទៅវគ្គប្រដាច់ប្រត់ដោយស្វ័យប្រវត្តិលើកលែងតែពីការសម្ដែងតែប៉ុណ្ណោះដែលត្រូវបានជ្រើសរើសដោយគណៈកម្មការក្រុមនោះផងដែរបើសិនជាលោកអ្នកចង់គ្រប់គ្រងក៏ដូចជាបោះឆ្នោតគ្រប់គ្រងចំពោះបេក្ខជនបេក្ខនារីយើងមានទូរស័ព្ទ3ប្រព័ន្ធមានដូចជា Smart Circle និង Smartphone របៀបនៃការគ្រប់គ្រងនិងបោះឆ្នោតទៅកាន់អ្នកដែលជាលោកអ្នកពេញចិត្តក៏ដូចជាចាប់អារម្មណ៍ចំពោះបេក្ខជនបេក្ខនារីគឺគ្រាន់តែលោកអ្នកចូលទៅកាន់ Rain Message សរសេរនៅលេខកូដរបស់បេក្ខជនបេក្ខនារីណាមួយដែលលោកអ្នកពេញចិត្តរួចផ្ញើទៅកាន់លេខ2014ឬក៏លោកអ្នកគ្រាន់តែខលទៅកាន់លេខ2014រួចស្ដាប់ការណែនាំគឺជាការស្រេចចំពោះការខលនេះគឺប្រព័ន្ធទូរស័ព្ទមានតែ2ទេគឺ Smartphone និង Second បាទនៅក្នុងនោះដោយការផ្ញើសារគាំទ្រពីសំណាក់ទស្សនិកជនអាចប្រព្រឹត្តទៅបាននៅពេលដែលការសម្ដែងទាំង8ត្រូវបានបញ្ចប់បាទមួយវិញទៀតផងដែរលោកអ្នកគឺមានពេលត្រឹមតែ15នាទីបាទ15នាទីតែប៉ុណ្ណោះនៅក្នុងការគាំទ្រចំពោះបេក្ខជនបេក្ខនារីបន្ទាប់ពីការសម្ដែងរបស់គាត់ចប់ដោយឡែកគឺយើងនឹងធ្វើការផ្តល់ឱកាសជូនលោកអ្នកអញ្ចឹងត្រៀមមេដាយរបស់លោកអ្នកពិសេសគឺត្រៀមទូរស័ព្ទកុំឲ្យបាត់ទី1ទី2កុំឲ្យអស់ថ្មទី3ទៀតគឺត្រៀមចុចឲ្យចំកន្លែងដែលផ្ញើសារទៅកាន់អ្នកដែលខ្លួនឯងពេញចិត្តសុំសួរបន្តិចបេក្ខជនរបស់យើងដែលលោកអ្នកពេញចិត្តមួយណាដែលខ្លាំងជាងគេសម្រាប់លោកអ្នកហើយអ្នកណាគឺជា fan របស់គាត់បាទលើកដៃបន្តិចមកអូផ្សេងផ្សេងគ្នាអ្នកខ្លះលេខ1លេខ2លេខ3លេខ5អត់តន់ចេញប៉ុណ្ណឹងលើកដៃកើតដែរខ្ញុំឆ្ងល់ហើយនេះឲ្យខ្ញុំបោកកើតខ្ញុំឆ្ងល់ហើយអត់អីទេលីលីទេណាបាទបាទអរគុណច្រើនបាទកម្មវិធី Cambodia Scott Talent បាននាំមកជូនជាពិសេសដោយសាប៊ូកក់សក់ clear clear គ្មានអង្គែស្រស់ស្រាយពិតប្រកបខ្ញុំគ្មានអ្វីត្រូវលាក់បាំងជាបន្តសូមស្វាគមន៍ជាមួយនឹងវត្តមានរបស់គណៈកម្មការទាំង3រូបដូចតទៅសូមសំឡេងអបអរសាទរជូនដល់ Chat K O Y សូមស្វាគមន៍ដល់តារាជំនួយគូប្រចាំព្រមជាអ្នកកម្ពុជាគឺលោកព្រៀមសូមាសូមស្វាគមន៍ជាមួយនឹង Chat បាទអ្នកភូមិជំនាញនាងផាត់សុខីជំរាបសួរការតបរីបានជាលក្ខណៈនេះបាទសូមជំរាបសួរលោកព្រះសុវណ្ណចនាដែរនៅក្នុងបាទរាត្រីដ៏អស្ចារ្យនេះលោកមានអារម្មណ៍យ៉ាងណាដែរបាទថ្ងៃនេះយប់នេះគឺជាយប់មួយដែលសម្រាប់ចុងសប្តាហ៍ឬក្នុងការប្រឡងបាទអញ្ចឹងយប់នេះសម្រាប់នៅក្នុងការប្រឡងបេក្ខជនរបស់យើងគឺមានអ្វីផ្លែកផ្លែកច្រើនទាំង48ការសម្ដែងណាបងណាបាទអញ្ចឹងយប់នេះយើងបញ្ចប់នៅក្នុងយប់នេះហើយយប់បន្តទៀតអាទិត្យក្រោយទៀតយើងនឹងមានកម្មវិធីទៀតហើយយប់នេះគឺសម្រាប់
បេក្ខជនរបស់យើងនឹងមានអីប្លែកច្រើនណាស់អញ្ចឹងជាយុគមួយដែលខ្ញុំពិបាកខ្លួនឯងនឹងឆាច់ខ້ອຍអឺថា KOY ហ្មងទៅកុំចែកខ້ອຍហើយនឹងសុខីមអញ្ចឹងខ្ញុំគិតថាជារឿងមួយដែលពួកខ្ញុំទាំង3នាក់មានការពិបាកបាទអរគុណចំណៃឯចាត់ខ້ອຍឆាត់ខ້ອຍបាទយ៉ាងណាដែរជាមួយនឹងបទចបល់បាទមិនខុសបាទមិនខុសពីបងសវ័តទេបាទបាទគឺខ្ញុំទាំង3នាក់បិទប្រកាសជាជួបការពិបាកមែនតើរវាងមួយសប្តាហ៍នោះណាបាទសុទ្ធសឹងជាអ្នកល្អល្អដូចគ្នាបាទយកអ្នកនោះស្ដាយអ្នកនេះយកនេះស្ដាយនោះប៉ុន្តែគណៈកម្មការយើងគឺថាសំខាន់កម្មវិធីតែម្ដងតម្រូវឲ្យយើងយកតែមួយអ្នកដើម្បីឈ្មោះទៅខាងមុខទៀតអញ្ចឹងពួកខ្ញុំទាំង3នាក់ពិតជាជួបការពិបាកហើយរាត្រីនេះខ្ញុំគិតថាអ្នកដែលមានទេពកោសល្យច្រាក់មកបញ្ចេញនៅក្នុងរាត្រីនេះគឺមិនបាទមិនខុសម្ដងទេហើយអ្នកទស្សនាតាមគេថានោះគាត់នឹងពុកគេបាញ់ខ្សែភ្នែកមកមើលតាមកញ្ចក់ទូរទស្សន៍បាទហងមីរបស់យើងនៅកម្មវិធីផងណាបាទអរគុណអរគុណដល់ចាត់ KOY ចំពោះអ្នកនាងខាត់សគីមយ៉ាងណាដែរនៅក្នុងរាត្រីនេះស្រស់ស្អាតផងញញឹមក៏ស្រស់ព្រឹងព្រេងទៀតយ៉ាងណាដែរជាមានការគាត់សង្ឃឹមថានឹងមានអ្វីដែលប្លែកទៀតទេនៅក្នុងសប្តាហ៍នេះបាទអឺបងមានភាពសប្បាយរីករាយនេះអូនណាអឺខាងក្រៅខ្លះខាងក្នុងខ្លះអូខាងក្នុងម្ដុំណាដែរបាទម្ដុំណាដែរខ្លះហេចាត់ចាបាទច្បាស់ទីមួយការសប្បាយរបស់បងហ្នឹងគឺយើងនឹងបានឃើញនៅបេក្ខជននិងបេក្ខនារីដែលគាត់ឡើងមកប្រឡងនៅ48ការសម្ដែងរបស់យើងគឺបញ្ចប់នៅក្នុងថ្ងៃនេះក៏ប៉ុន្តែនៅក្នុងសប្ដាហ៍ក្រោយគឺយើងមានបេក្ខជននិងបេក្ខនារីនឹងត្រូវមកប្រឡងមួយទៀតគឺលក្ខខណ្ឌពិសេសរបស់កម្មវិធីរបស់យើងអញ្ចឹងនៅចុងកម្មវិធីយើងនឹងជម្រាបជូនឲ្យបានច្បាស់នៅ live នេះគឺផ្ដល់ភាពរំភើបបន្តទៀតហើយដូច្នេះដើម្បីឲ្យលោកអ្នករំភើបពីទីក៏ដូចជាបំពេញនូវសេចក្តីត្រូវការនៃការទន្ទឹងរង់ចាំរបស់លោកអ្នកសូមជួបជាមួយនឹងបេក្ខជនឡាច់លីចុងសេមបូឌីសដតថៃឡង
េតបាទបាទជំរាបសួរលោកលុចលីជុំបាទជំរាបសួរបាទបាទសូមជួយបកកដានតិចមកសូមទោសខោនេះលក្ខណៈរចនាខ្លួនឯងសូមបើកមកជុំតិចមកបាទបើកបើកខ្លួនមកជុំមកអូមានដឹងខ្លែបោមានភ្នែកដូចមកមានស្លាបហោះទៀតបាទបាទក្បាច់នឹងអស់ហើយមិញបេះដូង2អូបេះដូង2កាលទៀតបាទនិយាយលោកចម្រុងបាទបើសិនជាក្បាច់នឹងចម្លងទៅចម្រុងឯងបាត់បច្ចេកទៅមិនដែរបាទខ្ញុំបានតែបន្តិចមិញបាទក្បាច់របស់គាត់បានបន្តិចបាទកែខ្លួនឯងចឹងមកមកមកហោតាបងបងឃឹមជួយ beatbox តិចមកអើចឹងបាទជួយតិចមក beatbox តិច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 អូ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 អាយសបាយអត់ឧបមាអូសបាយឡើងសក់ឡើងបាសដូចកុយល្មាសហែអរគុណបាត់ជាដំបងសូមផ្ដល់ជាមតិយោបល់ពីគណៈកម្មការរបស់យើងគឺចាត់ KOY បាទឃើញហើយបាទការរំរបស់គាត់มันខុសពីវគ្គមុនទេបាទគឺថាអត់មានក្បាច់អីប្លែកណាបាទដូចជាក្បាច់ដែលអញ្ចឹងទៅប៉ុន្តែឃើញថាខ្លាំងជាងមុនជូនពរឲ្យបងប្អូនទាំងអស់មេត្តាដូចថាបោះឆ្នោតគាំទ្រដល់ប្អូនចាស់អរគុណបាទបាទសូមអរគុណច្រើនណាស់បាទចំពោះឆាត់ KO បាទផងដែរបាទជាបន្តក៏សូមមកផ្ដល់នាទីជូនទៅដល់បាទគណៈកម្មការបាទគឺលោកព្រះសុវត្ថិផងដែរសូមអញ្ជើញបាទខ្ញុំមើលទៅបងមានភាពក្លាហាននៅក្នុងការសម្ដែងក៏ប៉ុន្តែទេពកោសលទៀតនៅក្នុងការដែលសម្ដែងនេះគឺមើលទៅដូចជាបងខ្វះច្រើនបាទហើយបងមានភាពក្លាហានក៏ប៉ុន្តែការសម្ដែងបងដូចអត់មានអីប្លែកហើយអត់មានអីជាតាក់ទាញយើងមើលទៅឃើញដូចតែពីវគ្គមុនមកវគ្គនេះដូចជាយើងមានភាពដដែលដដែលអញ្ចឹងអរគុណបងច្រើនហើយបងព្យាយាមបន្តទៀតហើយសង្ឃឹមថាបងប្អូនទស្សនិកជនដែលគាត់កំពុងតាមដាននៅក្នុងកម្មវិធីជួយបោះឆ្នោតឲ្យបងបាទអរគុណដល់ចាត់លោកព្រឹកសុវណ្ណបាទជាបន្តគឺសូមជួយវិទ្យាដល់តារាពហុជំនាញគឺនាងខាន់សុខីមចា៎ណែសូមសួរសូមសួរមែនតើណែដែលចុចខ្វែងពេញចិត្តខ្លាំងអីបាទចា៎ពេញចិត្តខ្លាំងមែនតើចា៎ពេញចិត្តខ្លាំងត្រង់ថាចាស់ហើយរំក្បាច់នឹងទៀតឆ្ងាញ់រឿងប៉ុណ្ណឹងចង់ថាឲ្យឈប់ទៅព្រោះឯងហត់ឃើញហត់តាមពិតប្លែកពីមុនត្រង់ថាពីមុនរំក្បាច់ធម្មតាតែឥឡូវលបងឯងហ្នឹងវាយចាញ់ជាសិតតែក្បាច់ឆក់ខ្សែភ្លើងទៀតអស់ស្ទះអរគុណអ្នកប្រសិទ្ធចាចាអញ្ចឹងសូមជូនពរដល់លោកឲ្យមានការគ្រប់គ្រងបានច្រើនណាលោកណាអរគុណច្រើនចាបាទយ៉ាងមិនទៅហើយបាទសម្រាប់បេក្ខជនរបស់យើងបាទមានអារម្មណ៍យ៉ាងណានៅពេលដែលទទួលបាននៅមតិយោបល់ពីគណៈកម្មការរបស់យើងបាទអត់អីមានសុបាយរីករាយដែរបាទហើយតែហើយមិនក៏សុបាយរីករាយដែរឡោអត់ដែរលោកលីជុំជីវិតរបស់គាត់ដូចអត់ឯងមានកាត់ទុកពេលណាដែលកាត់ទុកជាងគេសួរបន្តិចមើលបាទមើលសួរឲ្យតាមទៅទៅបាយទៅវិញគ្នាអូ
គាត់ទៅទុកសុបាយគឺមួយគ្នាគឺគ្មានពេលដែលកាត់ទុកឲ្យសុទ្ធ 100% ទេគឺរបាយលបាយចូលគ្នានេះគឺពេលដែលកាត់ទុកនឹងសុបាយគឺចូលគ្នាតែម្ដងបាទដូច្នេះប្រសិនជាលោកអ្នកបាទគ្រប់ត្រួតលោកលិចលិជុំគឺគាត់មានលេខសម្គាល់លេខ1គ្រាន់តែចូលទៅកាន់ Rai Message ចុចលេខសម្គាល់របស់គាត់គឺលេខ1ផ្ញើទៅកាន់លេខ2014គឺជាការស្រេចបាទអរគុណច្រើនបាទសម្រាប់ពេលនេះសូមឲ្យលោកលិជុំបាទសម្រាប់បន្តិចសិនចុះបាទអរគុណ